បញ្ជីក៏ហើយកាត់បន្ថយចំណាយក៏ហើយតែនៅតែទុកមិនជាប់មកពីយើងកំពុងចាញ់បោកអារម្មណ៍ខ្លួនឯងមនុស្សយើងពេល stress ពេលហត់នឿយពីការងារឬពេលខូចចិត្តតែងតែប្រើវិធីចាយលុយដើម្បីព្យាបាលអារម្មណ៍ដោយមិនដឹងខ្លួនទិញរបស់ដែលមិនត្រូវការដើម្បីបំពេញភាពរីករាយមួយឆាវទីនេះមកមើលវិធីកាត់ផ្ដាច់ចំណាយតាមអារម្មណ៍ទាំងអស់គ្នាធ្លាប់ឆ្ងល់ទេទាំងដែលដឹងខ្លួនថាកំពុងខ្សត់លុយសាកគ្រប់វិធីទាំងការកត់ត្រាបញ្ជីចំណាយទាំងត្បិតត្បៀតអត់ហ៊ានទិញអីញ៉ាំតែដល់ពេលអូសទូរស័ព្ទឃើញគេ live លក់អីវ៉ាន់ឬឃើញរបស់ដែលខ្លួនឯងចូលចិត្តតែជាទប់ចិត្តមិនបានចុចកំងទិញទាំងដែលដឹងខ្លួនថាខែហ្នឹងកំពុងដាច់យ៉ៃសិនបើអ្នកកំពុងកើតរោគសញ្ញាបែបនេះវាមិនមែនមកពីអ្នកមិនចេះសន្សំទេមកពីអ្នកកំពុងចាញ់បោកចិត្តវិទ្យានៃការចាយលុយដោយមិនដឹងខ្លួនក្នុងផ្នែកចិត្តវិទ្យាគេហៅទង្វើបែបនេះថាការចាយលុយដើម្បីព្យាបាលអារម្មណ៍ពួកយើងកាលណាជួបវិបត្តិហិរញ្ញវត្ថុគឺដឹងតែមានសម្ពាធហត់នឿយ stress និងគិតច្រើនហើយពេលដែលខួរក្បាលរបស់យើងផ្ទុកទៅដោយភាពតានតឹងវានឹងស្វែងរកក្តីសុខភ្លាមប៉ះបើហើយវិធីដែលងាយស្រួលបំផុតរហ័សបំផុតគឺការទិញរបស់តែអ្នកចុចកំងទិញឬរើសបានរបស់អីមួយទោះបីជាតម្លៃត្រឹមតែ$1 $2 ឬក៏$5ក៏ដោយខួរក្បាលរបស់អ្នកវានឹងបញ្ចេញសារធាតុរីករាយមួយផ្លែតធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងនៅតែមានអំណាចក្នុងការបញ្ជានិងទិញអ្វីដែលខ្លួនចង់បានតែក្តីសុខហ្នឹងវាកើតឡើងតែមួយឆាវទេលុះដល់ពេលដឹងខ្លួនឡើងវិញ stress ជាងមុនទ្វេដងញ៉ាគ្រោះថ្នាក់មួយទៀតគឺការទិញរបស់ដើម្បីបំពេញអត្តសញ្ញាណខ្លែងខ្លាយពេលខ្លះយើងចាយលុយទិញរបស់ថ្លៃមិនមែនព្រោះតែយើងត្រូវការវា100%ទេគឺទិញវាព្រោះខ្លាចគេមើលងាយមិនទាន់សម័យដូចគេឬចង់ឲ្យមនុស្សជុំវិញខ្លួនមើលមកឃើញថាយើងនៅអូខេសុខសប្បាយមិនទាន់ដួលទេព្យាយាមរក្សាមុខមាត់នៅចំពោះមុខអ្នកដទៃទាំងដែលហៅប៉ៅខ្លួនឯងកំពុងហូរឈាមគឺជាអន្ទាក់ចិត្តវិទ្យាដ៏ធំបំផ្លាញជីវិតមនុស្សជាច្រើនមកហើយចុះដើម្បីកាត់ផ្ដាច់រោគសញ្ញាចាញ់បោកអារម្មណ៍ខ្លួនឯងនេះតើត្រូវធ្វើដូចម្ដេចអនុវត្តល្បិច3នេះទី1ប្រើច្បាប់24ម៉ោងពេលចង់ទិញអីមួយដែលមិនចាំបាច់កុំតន់ចុចទិញភ្លាមដាក់វាចូលក្នុងកន្ត្រករួចទុកវាចោល24ម៉ោងសិនទី2បដូរវិធីដោះស្រាយភាព stress ពេលហត់នឿយគិតច្រើនឈប់អូសទូរស័ព្ទមើលការ live លក់អីវ៉ាន់ទៅត្រឡប់ទៅរត់ហាត់ប្រាណស្រោចទឹកផ្កាដាំដើមឈើលេងជាមួយកូនជំនួសវិញក្តីសុខដែលឥតគិតថ្លៃទាំងនេះជួយឲ្យខួរក្បាលស្រឡះបានដូចគ្នាទី3ហ៊ានទទួលស្គាល់ការពិតគ្មាននរណាចាប់អារម្មណ៍នឹងជីវិតយើងជាងខ្លួនយើងឡើយអញ្ចឹងឈប់ចាយលុយដែលយើងមិនទាន់មានទៅទិញរបស់ដែលយើងមិនត្រូវការដើម្បីធ្វើឲ្យមនុស្សដែលយើងមិនចូលចិត្តមកកោតសរសើរយើងទៅការគ្រប់គ្រងហិរញ្ញវត្ថុមិនមែនជារឿងលេខនៅលើក្រដាសទេតែវាជារឿងនៃការគ្រប់គ្រងចិត្តនិងអារម្មណ៍របស់ខ្លួនឯងបើឈ្នះចិត្តខ្លួនឯងបាននោះអ្នកនឹងឈ្នះរាល់វិបត្តិទាំងឡាយបងប្អូនណាខ្លះដែលធ្លាប់ចំណាយតាមអារម្មណ៍បែបហ្នឹងសារភាពតាមត្រង់ comment ម្នាក់មួយមកហើយកុំភ្លេចជួយចុច likeចុច share និងជួយ subscribe វីដេអូនេះទៅកាន់មិត្តភ័ក្តិដែលចូលចិត្តទិញអីវ៉ាន់តាមអារម្មណ៍មួយផងជួបគ្នានៅវីដេអូក្រោយសូមអរគុណ